មីបានបើកផ្សារជិញដូរនៅតម្លៃ2621ដុល្លារក្នុងមួយអោននៅព្រឹកថ្ងៃច័ន្ទនេះតម្លៃហាងជិញមីអន្តរជាតិនៅព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2024នេះតម្លៃមីបានបើកផ្សារជិញដូរនៅតម្លៃ2621ដុល្លារក្នុងមួយអោនឬស្មើនឹង3160ដុល្លារក្នុងមួយរំលងបន្ទាប់ពីតម្លៃអត្រាការប្រាក់ធនាគារកណ្ដាលអាមេរិកនិងភាពតានតឹងលើភូមិសាស្ត្រនយោបាយនៅមជ្ឈមបូព៌ាក៏បានរួមចំណែកធ្វើឲ្យតម្លៃមីបានកើនឡើងផងដែរឥឡូវនេះទីផ្សារកំពុងរងចាំតិន្នន័យសេដ្ឋកិច្ចសំខាន់ៗដែលត្រូវចេញផ្សាយនៅសប្តាហ៍នេះព្រមទាំងការថ្លែងសន្ទរកថាពីមន្ត្រីធនាគារកណ្ដាលពាក់ព័ន្ធនឹងគោលនយោបាយនិងការណែនាំបន្ថែមទៀតលើទស្សនវិស័យអត្រាការប្រាក់នៅក្នុងសហរដ្ឋអាមេរិកការកាន់ឡើងកម្ដៅនៅមជ្ឈមបូព៌ាក្រោយក្រុម Hezbollah និងអ៊ីស្រាអែលបានបើកការវាយប្រហារគ្នាយ៉ាងខ្លាំងកាលពីថ្ងៃអាទិត្យម្សិលមិញបានធ្វើឲ្យមនុស្សបាត់បង់ជីវិតនិងរងរបួសជាច្រើនខណៈដែលក្រុមសកម្មប្រយុទ្ធលីបង់ក៏បានបាញ់មីស៊ីលចូលទៅទឹកដីភាគខាងជើងអ៊ីស្រាអែលបន្ទាប់ពីប្រឈមមុខនឹងការទម្លាក់គ្រាប់បែកដ៏ខ្លាំងក្លាបំផុតរយៈពេលជិត1ឆ្នាំនៃចំនួននេះបើយោងទៅតាមសារព័ត៌មាន CNN បានចុះផ្សាយទន្ទឹមនឹងនោះពាណិជ្ជករទាំងអស់កំពុងតាមដានយ៉ាងយកចិត្តទុកដាក់ពីព្រឹត្តិការណ៍ភូមិសាស្ត្រនយោបាយនៅមជ្ឈមបូព៌ានិងការរងចាំការចេញផ្សាយទិន្នន័យសំខាន់ៗពី Flash Manufacturing PMI និង Flash Service PMI របស់អាមេរិកដែលនៅត្រូវចេញផ្សាយនៅយប់ថ្ងៃច័ន្ទនេះក្នុងករណីថាបើលទ្ធផលខ្លាំងជាងការរំពឹងទុកវាអាចជួយគាំទ្រដល់ប្រាក់ដុល្លារអាមេរិកនិងដាក់សម្ពាធលក់មួយចំនួនទៅលើតម្លៃមាសដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងហាងឆេងមីសប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកលោកអ្នកអាចតាមដានបានតាមរយៈ Channel Telegram របស់ Mastercard Academy ដែលគ្រាន់តែចុចនៅក្នុង link ដែលបានដាក់នៅក្នុង caption ខាងក្រោមវីដេអូសូមអរគុណ។